ជិះអានេះគឺស្រួលមានអារម្មណ៍ថាជិះនៅតាមដងផ្លូវរៀងកិច្ចអីក៏អត់សូវពិបាក អត់មានថៃដែរអូអស់សាំងច្រើនទេ ហ្នឹងហើយ ជិះបាន3 10គីឡូ ពណ៌ highlight ជាមួយនឹងការ design ខាងក្នុងគឺអត់មានភាពញ៉ៃញ៉ៃទេគឺស្រឡះផ្នែក សំខាន់ ស្អាតមែនទែន តែយើងទៅល្អណា Hello បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះប្លែកតិចមកមួយគ្រួសារខ្ញុំហ្មងអញ្ចឹងខ្ញុំចង់និយាយពី Leapmotor T03 ចង់ឲ្យគាត់ចែករំលែកបទពិសោធន៍គាត់ តែខ្ញុំបើកមកហាត់ប្រានក៏ដូចជាបើកទៅទិញអវ៉ៃវ៉ាន់អីចិត្តផ្ទះអីតិចតួចអញ្ចឹងណានិយាយទៅភាគច្រើនគឺខ្ញុំទៅកន្លែងដែលរបៀបថាមានកន្លែងចំណតព្រោះជាទូទៅភាគច្រើនខ្ញុំបើកឡានគឺខ្ញុំពិបាកក្នុងការចតឡានខ្លាំងមែនតើកន្លែងជាអៀតណាប៉ុន្តែដល់ពេលខ្ញុំជិះអានេះគឺស្រួលមានអារម្មណ៍ថាជិះនៅតាមដងផ្លូវរៀងកិច្ចអីក៏អត់សូវពិបាករបៀបថាស្រួលជិះដោយសារតែវារៀងខ្លួនវាពីរៀងទូចអញ្ចឹងណា មិនទូចម៉ែត្រ4ណា3ម៉ែត្រ6 OK ប៉ុន្តែបើកបងក្នុងក្រុងស្រួលមកខ្ញុំគិតថាវាស្រួលមែនតើសម្រាប់បងប្អូនដែលថាគាត់មានគ្រួសារគាត់ឬក៏អូនអូនដែលគាត់ត្រូវការរថយន្តមួយដូចថាអាចជិះក្នុងក្រុងបានឬស្អីដែលគាត់ប្រើប្រាស់ប្រចាំថ្ងៃមកហាត់ប្រាណមកទៅផ្សារទៅទិញអីវ៉ាន់អីតិចតួចវាផ្ដល់សុវត្ថិភាពដល់គាត់ដោយសារហេតុអីការពារភ្លៀងការពារការប៉ះទង្គិចអីនានាសំខាន់សំចៃឡាគិសនីសាក់ថ្មទៅផ្ទះបានដែរបងប្អូនអត់មានភ័យថាអូអស់សាំងច្រើនទេ ហ្នឹងហើយ ជិះបាន3 10គីឡូ 310គីឡូបើសិនជិះទៅនៅក្នុងភ្នំពេញក៏បានច្រើនថ្ងៃដែរបងប្អូន អីបានមួយអាទិត្យអីមួយអាទិត្យសាក់ថ្មម្ដងហើយសាក់មានអស់ប្រហែលជាគៀងគេមូមូខ្ជូតទេ និយាយទៅរៀងជាគៀងគេធ្វើមកគឺសមជាមួយនឹងរៀងឡានហ្មងណាស្អាតហ្មងស៊ីគ្នាហ្មង ហើយដឹងអីគេនេះនេះបាទ អូកន្លែងគេសាក់ថ្ម អានេះសាក់ថ្មនៅផ្ទះ OK បាទសាក់យឺតយឺតក្នុងកន្លះ6ម៉ោងពេញ សាក់ធម្មតា អានេះសាក់ពេលយើងទៅដូចថាផ្លូវឆ្ងាយត្រូវការសាក់ថ្មល្បឿនលឿន support សាក់ថ្មល្បឿនលឿនសាក់ពី30ទៅ80%ត្រឹមតែ36នាទីបងប្អូនអញ្ចឹងដល់តែមួយឆាច់ចូលផឹកកាហ្វេបន្តិចតដំណើរទៅមុខទៀត3 10គីឡូមានគេជិះបានគ្រប់គីឡូគាត់ប្រាប់មកគឺជិះបានគ្រប់គីឡូរបស់គេអញ្ចឹងមិនដែរគីឡូប៉ុណ្ណឹងសម្រាប់ការជិះទៅពងចាំងទៅអីក៏បានដែរណា ហ្នឹងហើយ នេះចំហៀងគេពណ៌ត្រឡប់កញ្ចក់អីឡើងខ្ជូតហ្មងមានសញ្ញោ LED និយាយទៅគេបកកែ design និយាយទៅចេញមកវាមើលទៅវា clean ស្អាតអត់ញ៉ៃញ៉ៃអត់មានភាពញ៉ៃញ៉ៃទាំងកញ្ចក់ទាំងជាគៀងទាំងអីមកគឺសមជាមួយនឹងរៀងឡានហ្មង អញ្ចឹងដូចទៅហោថាបើសិនជាបងប្អូនគ្រួសារគាត់ទិញអីវ៉ាន់ដាក់ឬថាត្រូវការដឹកអីក៏បានដែរតែសំខាន់ឲ្យមើលសិនមាន sensor ខាងក្រោយជំនួយពេលអាយ៉ា OK គីអីវាប្រាប់មានកាមេរ៉ាក្រោយ មានកាមេរ៉ា ឥឡូវមើលគូតក្រោយតិចដាក់អីវ៉ាន់អីមកអែមដាក់មីបាន7 7 8គេដាក់ចូលដែរណាមិនមែនទូចណាបងប្អូនគូតខាងក្រោយមិនដែរគូ និយាយ តក្រោយ ទៅគូតនេះប៉ុននេះគឺល្មមហីហើយខាងក្រោមគេធ្វើរៀងចុះក្រោមទៀតអញ្ចឹងចំណេញ space ដែរនិយាយទៅដាក់បានរៀងគួរសម OK និយាយទៅបងប្អូនសម្រាប់រថយន្ត Leapmotor T03 នេះខ្ញុំគិតថាបើពីខ្ញុំណាឃើញគាត់បើកទៅចកោតភ្លើងឃើញកន្លែងបត់ដៃមួយក៏បានដែរ តុនស្រួល វាតុនស្រួលហើយតម្លៃអត់គួរឲ្យជឿទេតម្លៃតែ10000ស្ដើងហើយធានា5ឆ្នាំពីក្រុមហ៊ុន Leapmotor KH ធានាផ្លូវការក្រុមហ៊ុននាំចូលផ្លូវការហើយ Leapmotor មិនមែនតូចបងប្អូនស្ថិតនៅក្រៅបទសម្ព័ន្ធក្រុមហ៊ុន Stellantis បាទមានក្រុមហ៊ុនយក្សច្រើនមែនតើចាំខ្ញុំដាក់រូបឲ្យបងប្អូនមើលតាក់ទងនឹងក្រុមហ៊ុនយក្សរបស់គាត់ចឹងណាហើយសម្រាប់រថយន្តនេះផ្ទាល់បើចំណាអារម្មណ៍ខ្ញុំនៅពេលដែលខ្ញុំឃើញគ្រួសារខ្ញុំគាត់ជិះមកហាត់ប្រាណគាត់ធ្វើ daily routine របស់គាត់ជិះមកហាត់ប្រាណជាចឹងទៅយ៉ាអាចថាគាត់ជូនកូនទៅរៀនដូចខ្ញុំព្រឹកមិញក៏ខ្ញុំបានជូនកូនទៅរៀនដែរខ្ញុំបានជិះរថយន្តនឹងថ្ងៃជាងដែរជិះទៅវាស្ងាត់ល្អចាប់អារម្មណ៍ស្ងាត់ល្អ ស្ងាត់ ហាត់ឆឹងបងផាសុខភាពឲ្យសំចៃទៀតថានៅពេលដែលវារៀងអត់សូវធំអញ្ចឹងវាងាយស្រួលសម្រាប់យើងជិះចតជាពិសេសលហាត់ប្រាណបងប្អូនអាចទស្សនាបានប៉ាវេនលហាត់ប្រាណនេះគាត់ហាត់ប្រាណនៅ BS ដូចជា BS Fitness Center នៅចកាដូងបងប្អូនត្រូវការហាត់ប្រាណអីស្រីៗដូចជាមានតែស្រីៗ មានស្រីស្រីនៅហ្នឹង បាទបងប្អូនមើលបរិខាគេនៅខាងក្នុងស្អាតស្អាតមែនទែនគ្រួសារខ្ញុំហាត់ប្រាណស្រួលហើយខ្ញុំក៏ទំនុកចិត្តដែរអញ្ចឹងអ្នកនៅម្ដុំចកាដូងអីហ្នឹងគាត់ចង់ហាត់ប្រាណអីមកបាន BS Fitness យើងជួយ shout out គាត់ទីដោយសារយើងបានថតអីខ្លះដែរអញ្ចឹងណាបាទអញ្ចឹងតើតង់នឹងចំណាអារម្មណ៍ផ្នែកខាងក្រៅមិនដឹងឥឡូវចង់បានចំណាអារម្មណ៍ខាងក្នុងព្រោះថាខាងក្នុងអូយខ្ញុំនិយាយមែនក្រៅមិនដឹង តែអែម ក្នុងឈូសាហាវឥឡូវមកតាមដានផ្នែកខាងក្នុងវិញខ្ញុំបន្តិច OK បងប្អូនមិនដែរមកដល់ខាងក្នុងឃើញទេ និយាយទៅចង់និយាយពីចំណាប់អារម្មណ៍ខាងក្នុងយើងមើលខាងក្រៅគឺស្អាតហើយហើយដល់ពេលមកមើលខាងក្នុងទៀតគឺកាន់តែពេញចិត្តខ្លាំងហ្មងនិយាយទៅជាមួយនឹងគេលេងជាមួយនឹងពណ៌ highlight ជាមួយនឹងការ design ខាងក្នុងគឺអត់មានភាពញ៉ៃញ៉ៃទេគឺស្រឡះផ្នែក នេះសំខាន់ ស្អាតមែនទែន តែយើងទៅល្អណា នេះឃើញទេដូចខ្ញុំនិយាយចឹងគឺកៅអីគឺនៅទលាយធម្មតាដោយសារគេ save space កន្លែងនេះកន្លែងកដាលនេះអញ្ចឹងទៅវាយើងអង្គុយទៅមានអារម្មណ៍ថាវាអត់ជាអៀតតឹងណែនខ្លាំងទេគឺស្រួលខ្លាំងមែនតើហើយជាមួយនឹងចកោដែរអូយស្អាតខ្ញុំស្រឡាញ់ហ្មង ហើយកៅអីគេបងប្អូនចាអារម្មណ៍មើលនេះ បាទឡានទូចទូចហើយប៉ុន្តែក៏អីដូចឡានស្ពណ៌អីណាអូយ ពណ៌កអីគេក៏ស្អាតដែរគេមាន highlight គេមានអី ចូលមកជាន់ទៅប្រាំងទៅចុះទៅចុចត្រឡប់សោទៅគឺអាឡូទៅបងប្អូនអញ្ចឹងវាងាយស្រួលមែនតើហើយចាប់អារម្មណ៍មើលមើលទៀតនេះ touch screen Apple CarPlay Android Auto យើងអាចចុចបាននៅលើនេះហ្មងនេះអេក្រង់ touch screen គេយើងអាចមើលផែនទីឬអីចឹងទៅណានេះឃើញទេបាទម៉ាស៊ីនចាក់អូម៉ាស៊ីនចាក់ខ្ញុំនិយាយមែនបងប្អូនលៀបមកត T03 នេះម៉ាស៊ីនចាក់មហាត្រជាក់បងខ្ញុំហ៊ាននិយាយហ្មងហើយសម្រាប់ option ណាបងប្អូនមានមួយសំរុំរបស់គេនេះបិទបើកភ្លើង auto ចូលដល់ឡាយងឹត auto បើកភ្លើងមាន sport mode ទៀតចង់ជន់លបឿនក៏បានដែរបងប្អូនបាទតិចខាត់ដេញអីតិចដេញឈ្នះលៀប motor T03 ណា តូចតែក្លឹមណា តកតងអារម្មណ៍នៃការបើកបរបងប្អូនតមកបើកផ្ទាល់មិនដឹងថាអារម្មណ៍បើកបរបែបណាហើយសេរីមិនសិនជាអីក៏អាចសេរីនៅលើអេក្រង់ touch នឹងផ្ទាល់ហ្មងអញ្ចឹងណាOK ចឹងវាខ្ញុំគិតថា option ប៉ុណ្ណេះមកល្មមប្រើចកោតភ្លើងកន្លែងដាក់លេខលើនេះធ្វើចេញមកតលាយល្អមែនទែនហើយចាប់អារម្មណ៍មើលកញ្ចក់ចាំមើលបងប្អូនចុចតែមួយចុះហ្មងបាទ auto ចុះក្រោមហ្មងចុចតែមួយចុះហ្មងហើយទាំង4កញ្ចក់អញ្ចឹងបងប្អូនគាត់ថាចុចឡើងយើងត្រូវចេះជាប់ឡើងវិញអញ្ចឹងណាតែក៏វាជំនួយយើងត្រូវការចុចអីភ្លាមភ្លាមដែរអញ្ចឹងណាOK ចឹងសម្រាប់ផ្នែកខាងមុខខ្ញុំប៉ុណ្ណឹងឥឡូវមកមើល space កៅអីជួរទី2តិចថាអង្គុយទៅបានប៉ុន្មានអ្នកចឹង OK បងប្អូនមកដល់កៅអីជួរទី2ហើយឃើញទេបាទ leg room អត់មានជាអៀតទេអង្គុយ3នាក់ក៏បានបើសិនជាមៀតរៀងធំ2នាក់គឺមកតលាយហ្មងបើថាមៀតរៀងទូច3នាក់ស៊ីផុយហ្មងក៏ប៉ិតមៀតប៉ុនខ្ញុំចេះ1 2 3 3អត់ជាបញ្ហាបងប្អូនព្រោះឡានហ្នឹងជាប្រភេទឡាន SUV ក៏ខ្ពស់ដែរណាបងប្អូនបាទឥឡូវបងប្អូនមកស្ដាប់ពីចំណុចពិសេសចុងក្រោយមុននឹងបញ្ចប់វីដេអូតោះតាមណាទាំងអស់គ្នាOK បងប្អូនអញ្ចឹងចូលមកដល់វគ្គបញ្ចប់ហើយអញ្ចឹងសម្រាប់ខ្ញុំណាបើសិនជាបងប្អូនត្រូវការរថយន្តសម្រាប់ជិះទៅក្នុងក្រុងឬក៏ទៅខេត្តអត់ជាបញ្ហា3 10គីឡូជាងវាគួរសមដែរតម្លៃល្អ10000ស្ដើងឡាននេះមុនខ្ញុំយកមកយប់មិញភ្លៀងខ្លាំងមែនតើរថយន្តជាប្រភេទរថយន្ត SUV កម្ពស់ខ្ពស់ពីដីល្អអញ្ចឹងយើងជិះគ្រប់ស្ថានភាពផ្លូវអត់ជាបញ្ហាផ្លេចថាអូជិះទៅកិនកាល់អីទេអញ្ចឹងដូចគាត់ឲ្យគ្រួសារខ្ញុំស្រីស្រីគាត់ជិះអីវាស្រួលសម្រាប់គាត់មែនតើដែលថាគាត់អាចបើកបរឲ្យសំចៃទៀតសំខាន់ស្ងាត់ឲ្យផាសុខភាពហើយបើសិនជាបងប្អូនចារថយន្តលៀប motor T03 អាចមកធ្វើការបើកបរសាកល្បងផ្ទាល់ក្រុមហ៊ុនគាត់នៅខាងជំនាញផ្លូវសម្រាប់ចាប់ខ្ញុំដាក់ location នៅក្នុង comment ជូនបងប្អូនមានការធានាផ្លូវការពីលៀប motor KH ផ្ទាល់បើមិនថែមអាចតាក់ទងទៅលេខទូរស័ព្ទខាងលើហើយពីខ្ញុំបាទសូតាលៀបក៏ដូចជាគ្រួសារខ្ញុំម៉ាណែតបើសិនជាក្នុងករណីយើងដូចថានិយាយទៅខុសឆ្គងអីត្រង់ណាក៏សូមខន្តីអភ័យទោសផងដែរ ចា៎ OK ចឹងសូមអរគុណ សូមជម្រាបលា។